ផ្ទុះរឿងដ៏គួរឲ្យហួសចិត្តបំផុតសម្រាប់មេដឹកនាំកម្ពុជារបស់អាមេរិកលោកโจ Biden ត្រូវបានគេទុកចោលមិននិយាយរកឲ្យដើរតែតោលតែម្នាក់ឯងនៅក្នុងសេតវិមានគណៈមន្ត្រីចំណិតកម្ពុជារបស់លោក Biden បែរជាទៅនិយាយរកអតីតប្រធាននាយកដ្ឋានអាមេរិកលោក Barack Obama ទៅវិញហើយបន្ទាប់ពីរឿងនេះកើតឡើងភ្លាមក្រុមអ្នកវិភាគល្បីៗរបស់ពិភពលោកលើកឡើងថាលោក Barack Obama នៅតែជាមនុស្សដ៏មានប្រជាប្រិយបំផុតលើសមេដឹកនាំនានាទាំងអស់របស់អាមេរិកខណៈមតិខ្លះទៀតលើកឡើងថាផ្ទៃក្នុងបច្ចុប្បន្នរបស់អាមេរិកគឺមន្ត្រីកំពូលមិនសូវជាចូលចិត្តការដឹកនាំរបស់លោក Biden ប៉ុន្មាននោះទេនាំមកជូនលោកអ្នកដោយ i4b ប្រព័ន្ធគ្រប់គ្រងទិន្នន័យអាជីវកម្មសម្រាប់ depo បោះដុំហាងលក់ទំនិញនិងភោជនីយដ្ឋាន Solar and GPS Technology Cambodia យកចិត្តទុកដាក់បំផុតលើយានយន្តរបស់លោកអ្នក Legend Cap Resort បទពិសោធន៍ថ្មីនៃការស្នាក់នៅជាមួយធម្មជាតិវីដេអូដ៏កម្របំផុតកំពុងផ្ទុះការចាប់អារម្មណ៍ពីសំណាក់ក្រុមអ្នកតាមដាននយោបាយនិងអ្នកវិភាគល្បីៗរបស់ពិភពលោកបន្ទាប់ពីបានឃើញសកម្មភាពប្រធានាធិបតីអាមេរិកមិនត្រូវបានគេនិយាយរកបែជានិយាយរកអតីតប្រធានាធិបតីទៅវិញលោកប្រធានាធិបតីអាមេរិកលោក Joe Biden និងអតីតប្រធានាធិបតីសហរដ្ឋអាមេរិកលោក Barack Obama បានអញ្ជើញទៅចូលរួមនៅក្នុងការប្រពខួប12ឆ្នាំនៃគំណាយទម្រង់ក្នុងប្រព័ន្ធសុខាភិបាលរបស់អាមេរិកដែលបានរៀបចំឡើងនៅក្នុងសេតវិមានបន្ទាប់ពីកម្មវិធីនេះរៀបចំរួចរាល់គេសង្កេតឃើញថាមន្ត្រីជាន់ខ្ពស់ជាច្រើនរូបរបស់អាមេរិកបាននាំគ្នាទៅចោមរោមនិងនិយាយជាមួយអតីតប្រធានាធិបតីអាមេរិកលោក Barack Obama ដោយឡែកលោក Biden វិញត្រូវបានគេមើលឃើញថាដើរតែតោលតែម្នាក់ឯងគ្មានអ្នកណានិយាយរករូបលោកហើយខ្លួនរូបលោកផ្ទាល់ក៏ហួសចិត្តដែរដោយបានងាកទៅមើលលោក Obama បែជាឃើញមន្ត្រីជាន់ខ្ពស់របស់ខ្លួនជាច្រើនរូបរាក់ទាក់និងប្រឹងស្ដាប់ការនិយាយរបស់លោក Obama គូបញ្ជាក់ថាបន្ទាប់ពីរឿងនេះកើតឡើងភ្លាមក្រុមអ្នកវិភាគល្បីៗរបស់ពិភពលោកបានលើកឡើងថាលោក Obama នៅតែជាមនុស្សដែលស័ក្តិសមបំផុតក្នុងការដឹកនាំសហរដ្ឋអាមេរិកលោក Obama ស្ថិតនៅក្នុងបេះដូងរបស់ប្រជាជនអាមេរិកលោក Obama គឺជាមេដឹកនាំដ៏ល្អបំផុតក្នុងប្រវត្តិសាស្ត្ររបស់អាមេរិកហើយលោក Obama នៅតែអាចមានសមត្ថភាពដឹកនាំអាមេរិកបានជាមួយគ្នានេះផងដែរមតិខ្លះទៀតបានលើកឡើងថាផ្ទៃក្នុងរបស់អាមេរិកបច្ចុប្បន្នគឺមិនសូវស្រួលឡើយដោយក្នុងនោះមន្ត្រីចំណិតកំពូលរបស់លោក Biden ក៏មិនសូវជាពេញចិត្តការដឹកនាំរបស់លោក Biden ប៉ុន្មានដែរតែយ៉ាងណាក៏ដោយបើក៏លេចទៅមើលក្នុងគណនីបណ្ដាញសង្គមផ្ទាល់ខ្លួនរបស់លោកអតីតប្រធាននាយកប្រទេសអាមេរិក Barack Obama វិញបានសរសេរថាថ្ងៃនេះលោកបានចូលរួមជាមួយនឹងប្រធាននាយកប្រទេសអាមេរិកនិងអនុប្រធាននាយកប្រទេសលោក Obama បន្តថាក្នុងប្រទេសដ៏ធំមួយនេះការឯកភាពផ្ទៃក្នុងគឺមិនងាយស្រួលធ្វើនោះទេហើយលោក Biden ដឹងច្បាស់ពីរឿងនេះណាស់តែគាត់បានលះបង់គ្រប់យ៉ាងដើម្បីឲ្យប្រទេសមួយនេះវិលត្រឡប់ទៅរកភាពប្រក្រតីឡើងវិញនាំមកជូនលោកអ្នកដោយ i4b ប្រព័ន្ធគ្រប់គ្រងទិន្នន័យអាជីវកម្មសម្រាប់ depo បោះដុំហាងលក់ទំនិញនិងភោជនីយដ្ឋាន Solar and GPS Technology Cambodia យកចិត្តទុកដាក់បំផុតលើយានយន្តរបស់លោកអ្នក Palm Cafe មានទីតាំងនៅមុខមន្ទីរពេទ្យ Kalamai The Lachican រសជាតិដើមពីកោះតៃវ៉ាន់មានតែមួយឆ្ងាញ់ជាប់ចិត្តអ្នកទំនំផ្សព្វផ្សាយពាណិជ្ជកម្ម0954056777 070 205 599